ភាពបែបធម្មជាតិថ្ងៃនេះមុំសៀនឹងចែកជូនបងប្អូនពីវិធីលេលេខាត់ស្បែកដែលអាចជួយឲ្យផ្ទៃមុខសមាត់ថ្លាភ្លឺរលោងនិងគ្មានស្នាមប្រើបានទាំងបុរសនិងនារីតោះទៅមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលយើងនឹងត្រូវការមានដូចជាលេលាបមុខវីតាមីន C និងក្រូចឆ្មាជាដំបូងបងប្អូនត្រូវដាក់លេលាបមុខចំនួន1ស្លាបព្រាកាហ្វេឥឡូវនេះសូមបុកវីតាមីន C ចំនួន2គ្រាប់រួចហើយចាក់វីតាមីន C របស់យើងចូលដោយការលាយបញ្ចូលគ្រឿងផ្សំទាំងពីរមុខនេះនឹងធ្វើឲ្យស្បែករបស់បងប្អូនទន់និងសភ្លឺថ្លាក្នុងរយៈពេលតែ15នាទីចុងក្រោយបងប្អូនត្រូវដាក់ទឹកក្រូចឆ្មា1ស្លាបព្រាកាហ្វេកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អបងប្អូនអាចប្រើរូបមន្តនេះនៅលើផ្ទៃមុខដៃនិងនៅលើកន្លែងណាដែលបងប្អូនចង់ឲ្យសហើយសូមទុកចោលនៅលើស្បែករយៈពេល10ទៅ15នាទីរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាលាបលេបដល់សំណើមដែលបងប្អូនប្រើជាប្រចាំប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសមាត់ថ្លាភ្លឺរលោងតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើបងប្អូនយល់ថាវីដេអូនេះមានអត្ថប្រយោជន៍កុំភ្លេចជួយចុច like ចុច share និងចុច subscribe YouTube Channel របស់នាងខ្ញុំផងណាសូមអរគុណបងប្អូនទាំងអស់គ្នាដែលបាន